បាទសត្វនេះជាសត្វចៀមបាទតែមើលមួយផ្លែតស្តៀងទៅនឹងពពែដែរតែមិនមែនជាពែទេគឺសត្វចៀមដែលមានរោមក្រាស់ក្រាស់បាទហើយថ្ងៃហ្នឹងអត់បានចេញលេងវាលស្មៅទេដោយសារមេឃហ្នឹងគឺរលឹមស្រេចតែម្ដងបាទហើយអ្នកមកលេងនេះក៏ផ្ដាសាយដែរឥឡូវដោយសាររលឹមបាទតែលេងចំថ្ងៃរលឹមប៉ុន្តែទោះជារលឹមក៏យើងនៅតែបាទមើលឃើញបងប្អូនយើងទៅលេងជាច្រើនបាទដូចយើងឃើញស្រាប់ហើយខ្លះនៅតែចេញទៅថតដោយមានឆាត់អ្នកខ្លះទៀតមានមួកអ្នកខ្លះអត់មានមួកថតនៅក្នុងម្លប់តែដើម្បីលើកស្ទួយវិស័យទេសចរឲ្យមានភាពប្រសើរឡើងបាទយើងចូលរួមទៅទស្សនានៅតំបន់កំសាន្តផ្សេងផ្សេងឆ្លៀតពេលទៅផងដើម្បីឲ្យសេដ្ឋកិច្ចមានការរីកចម្រើននៅពេលដែលយើងទៅគឺយើងអាចចំណាយលុយខ្លះទៅលើថ្លៃធ្វើដំណើរការហូបចុកដែលធ្វើឲ្យវិស័យទេសចរយើងមានការរីកចម្រើនអ្នកលក់អ្នកដូរលក់ដាច់ហើយក៏ធ្វើឲ្យសេដ្ឋកិច្ចហ្នឹងក៏វិលជុំវិញដែលធ្វើឲ្យចរន្តសេដ្ឋកិច្ចហ្នឹងក៏វិវត្តទៅមុខដែរទីហោថានៅ Kid Farm នេះប្រសិនបើពុំមានអ្នកទៅទេប្រកាសណាស់ប្រហែលជាពុំមានចំណូលដើម្បីយកទៅអភិវឌ្ឍបាទតំបន់ទេសចរនេះឲ្យកាន់តែទាក់ទាញឡើយតែនៅពេលដែលមានភ្ញៀវទេសចរទៅកាន់តែច្រើនគឺគាត់អាចបានចំណូលដើម្បីយកទៅអភិវឌ្ឍធ្វើជាកន្លែងថតរូបបង្កើនចំនួនចៀមសម្រាប់ចិញ្ចឹមសត្វហើយដែលដែលធ្វើឲ្យអាសេដ្ឋកិច្ចនៅក្នុងតំបន់ហ្នឹងអាចរីកចម្រើនអ្នកលក់អ្នកដូរអាចលក់បានហើយមានបុគ្គលិកធ្វើការនៅទីនោះបានប្រាក់ខែហើយយើងក៏មកអាចរំហែអារម្មណ៍បានមួយកម្រិតធំបាទថ្ងៃនេះវារលឹមមិនភ្លៀងទេតែរលឹមសាច់ស្រេចដោយសារមានព្យុះតាំងពីម៉ោង3ទៀបភ្លឺរហូតដល់ម៉ោង5ល្ងាចហើយគឺអត់ទាន់ស្ងាត់ភ្លៀងទេតែនៅតែរីករាយជាមួយនឹងដំណើរកម្សាន្ត។